con bene. ចាំជីអាអាចោចោតែជាប់នឹងផងញ៉ាត់ដៅជោទៅស៊ីដៅជោអូយ៉ាងណាបាតុនហ្នឹងហ្នឹងនេះស្រួលបាតុននេះ2005មកទីទូទៅស្រួលណាចាញ់ណាតែនៅយ៉ាងស្អៀតបងទូងាប់ហ៎មកទី